សួស្តីប្រិយមិត្តប្រិយសិនប្រេកទាំងអស់គ្នាវិលត្រឡប់មកវិញជាថ្មីជាមួយនឹងអេពីសូតទី7នៃប្រិយសិនប្រេកស៊ីសិន4សូមរីករាយទស្សនាទាំងអស់គ្នាផ្ដើមសាច់រឿងនៃភាគទី7នេះយើងឃើញថា Morgan បានចាប់ T-Bag ចងហើយក៏សួរចម្លើយ T-Bag ថាសិភៅនោះមិត្តរបស់ខ្ញុំឲ្យទេ Morgan ថា Whistler មិនមែនចេះតែឲ្យរបស់ទៅអ្នកណានោះទេលោកមានពេល30វិនាទីនិយាយពីរឿងដែលខ្ញុំមិនទាន់បានដឹងទី Back ក៏និយាយថាសិភៅនេះគឺមានតាក់ទងជាមួយនឹង Skyla ហើយ Skyla នឹងគឺជាប្រអប់មួយដែលអាចប្រើប្រាស់ជាមួយនឹងកាតទាំង6របស់ក្រុមហ៊ុន Morgan ក៏សួរថាលោកដឹងអីខ្លះពី Skyla ទី Back ថាខ្ញុំជាកូនសោសម្រាប់តរវេបើសិនជាគ្មានខ្ញុំនាងមិនអាចទៅយកវេបានឡើយមានតែខ្ញុំទេដែលដឹងអំពី Whistler ហើយ Morgan ក៏បានសួរអំពីទីតាំងទី Back គេក៏បានអូក្រឡានិយាយពីរឿងកំបិតMorgan ក៏បានយកកំបិតអាដៃរបស់គេជាច្រើនកន្លែងហើយក៏និយាយថាឆាប់ប្រាប់ខ្ញុំមកមុនពេលដែលខ្ញុំវះពោះរបស់លោកទីបែលនេះត្រូវធ្ងន់ខ្លាំងប៉ះ Morgan ផង Morgan មិនចេះមេតាអីដូច Scofield ណានៅខាងក្រុមរបស់ Scofield វិញ Don Safe ក៏មកពិភាក្សាអំពីរឿងអ្នកកាន់ការទី5 Roland ក៏បញ្ចេញយោបល់ Lincoln ក៏ប្រាប់ឲ្យ Fernando នឹងបាត់មាត់គេទៅនិយាយទៅក្រុម Scofield នឹងគ្មានអ្នកណាម្នាក់ឲ្យតម្លៃ Roland ទេគេនិយាយអីក៏អត់បានដែរម៉ាហូនក៏ថាយើងគួរតែតាមគេរហូតដល់ពាក់កណ្ដាលយប់ទៅដុនសេវថាបើដល់កណ្ដាលយប់ហើយលោកមកវិញមិនទាន់ខ្ញុំនឹងចាប់លោកដាក់គុកហើយរួចគេក៏បបួលទៅនិយាយគ្នានៅខាងក្រៅហ្វណាន់ដូក៏សួរលីនខូនថាមានកម្រងទៅណាទៀតលីនខូនថាទៅវេហ្គាសរ៉ូឡែនក៏សប្បាយចិត្តខ្លាំងមែនទែនដុនសេវក៏និយាយជាមួយនឹងម៉ាហូនអំពីរឿងរបស់ក្រុមហ៊ុនថាគេគឺជាមនុស្សដែលក្រុមហ៊ុនតាមរកដូច្នេះត្រូវធ្វើការឲ្យប្រុងប្រយ័ត្នឬក៏លោកចង់ឲ្យខ្ញុំស្លាប់ម៉ាហូនថាខ្ញុំមិនចង់ឲ្យលោកស្លាប់នោះទេបើលោកស្លាប់ពួកយើងនឹងចូលគុកវិញទាំងអស់ដុនសេវក៏ចង់ដឹងអំពីកម្រងផ្ទាល់ខ្លួនរបស់ម៉ាហូននៅក្នុងការធ្វើការម៉ាហូនថាលោកបានបបងខ្ញុំចោលហើយឥឡូវបែរជាចង់ដឹងរឿងខ្ញុំហេតុអ្វីទៅដុនសេវថាវាគឺជាកំហុសរបស់លោកខ្លួនឯងទេម៉ាហូនក៏តបថាខ្ញុំធ្លាប់ចាប់អ្នកទោសជាច្រើនណាស់ហេតុអីបានជាខ្ញុំចាប់វិស្វករមួយមិនបានគឺដោយសារតែគេឈប់រត់ហើយប្រជុំមកជាមួយខ្ញុំវិញឥឡូវខ្ញុំក៏ដូចគ្នាហើយអ្នកទាំងអស់គ្នាដឹងទេវិស្វករនឹងណាគេគឺ Scofield នឹងឯងនៅខាងចនថានគេក៏និយាយជាមួយ Mathuson ថាខ្ញុំប្រាប់លោកហើយតាមសម្រាប់ FBI មិនមែនជាការងាយនោះទេ Mathuson ក៏ថាម៉ាហូននឹងក៏ពេកកពុកទេហើយចនថានក៏ថាបើសិន Scofield នឹង Lincoln ធ្វើការជាមួយរដ្ឋាភិបាលយើងប្រកាសជាមានបញ្ហាធំហើយរួចគេក៏ទម្លាក់រូប Don Safe មកហើយនិយាយថាធ្វើឲ្យដូចជាឧបតិវហេតុទៅម៉ាធូសុនក៏ថាលុយរបស់ខ្ញុំក៏ត្រូវគុណនឹង2ដែរបន្ទាប់មកស្ត្រីដែលធ្វើការជាមួយនឹងទីបែកដែលម្នាក់នឹងមានឈ្មោះថាឆានេឆានេនឹងក៏បានខលមកប្រាប់បេលីកថាគេដឹងថាទីបែកនៅឯណាស្កូហ្វីលក៏ប្រាប់ឲ្យលីនខូននឹងទៅវេហ្គាសជាមួយនឹងរ៉ូឡែននិងសារ៉ាចំណែកឯអ្នកដែលនៅសេះសងគឺត្រូវទៅរកទីបែកជាមួយគេហើយមុននឹងបែកគ្នាស្កូហ្វីលក៏ឆ្លៀតស្វីតជាមួយនឹងសារ៉ាបានបន្តិចដែរមុននឹងចាក់ចេញអញ្ចឹងបន្ទាប់មកម៉ាហូននិងស្កូហ្វីលក៏ចាំបេលីកនៅខាងក្រៅអាគារហើយម៉ាហូនក៏បានថាបេលីកទៅធ្វើអីយូរម្លេះពេលនោះបេលីកក៏ខលមកប្រាប់ថាឆេណេនឹងចង់បានលុយបន្ថែមទៀតជួយមកមើលបន្តិចមកពេលទៅដល់ធីបេក៏បានយកកំភ្លើងមកភ្ជង់ពួកគេហើយឲ្យឆេណេនឹងចងដៃស្កូហ្វីលនិងម៉ាហូនហើយស្កូហ្វីលក៏បានឡើងឡានតែម៉ាហូនវិញគេក៏បានរត់គេចបានសម្រេចទាំងដៃជាប់ចំណងពេលទៅដល់កន្លែងរបស់គេទីបែកក៏បានទៅនិយាយឌឺស្កូហ្វីលស្កូហ្វីលក៏សួរថាឯងចង់បានអីទីបែកថាយើងចង់ឃើញឈាមរបស់ឯងហូរដើម្បីសងសឹកជាមួយនឹងកំហឹងជាច្រើនឆ្នាំមកតែឯងសំណាងហើយយើងនៅត្រូវការឯងហើយគេក៏បានយកសិភៅឲ្យស្កូហ្វីលមើលនិងប្រាប់គេអំពីបំណកស្រ័យស្កូហ្វីលក៏ថាវាមិនមែនពួកយើងអាចបំបែកវាបានងាយៗទេឥឡូវឯងគួរតែប្រាប់ខ្ញុំមកថាឯងបាននិយាយជាមួយអ្នកណាទីបែកក៏បានវាយស្កូហ្វីលហើយក៏និយាយថាយើងមិនត្រូវការការចោទចារទេវាជាប្រយោជន៍នៃកំភ្លើងឥឡូវឯងត្រូវតែសរសេររឿងដែលឯងដឹងទាំងប៉ុន្មានអំពី Skyla និងសិភៅនេះចេញមកឲ្យអស់មកហើយគេក៏បានកាត់ចំណងឲ្យ Scofield Don Safe ក៏បានរៀបចំឯកសាររបស់គេហើយ Mahon ក៏បានខលសុំជួបគេពេលជួបគ្នា Mahon ក៏បានប្រាប់ថា Scofield ត្រូវទីបែកចាប់ខ្លួនហើយតែឲ្យតែគេមិនតន់ប្រាប់អ្វីទៅទីបែកគេប្រកាសជាមិនស្លាប់ទេដុនសេវក៏បានចង់ទៅជាមួយតែម៉ាហូនក៏ថាមិនបាច់ទៅទេធ្វើតែកម្រងបន្តទៅនៅខាងលីនខូនវិញពួកគេក៏បានទៅដល់វេហ្គាសហើយក៏បានចូលទៅកន្លែងមួយអ្នកមើលកាមេរ៉ាសុវត្ថិភាពក៏បានឃើញរ៉ូឡែនហើយក៏និយាយថាខ្ញុំដូចជាធ្លាប់ឃើញគេពីមុន
Scofield ក៏អង្គុយផ្គុំរូបដែល T-back ឲ្យហើយគេក៏បានលាក់រូបចាប់មួយ T-back ក៏បានមកសួរថាបានអីខ្លះហើយ Scofield ក៏ចង់ដឹងរឿងបន្ថែម T-back ក៏បានយកកំភ្លើងមកភ្ជុំគេ Scofield ថាកុំខ្ជិលខ្ជិលពេលវេលាអីខ្ញុំជាមនុស្សដែលអាចជួយឯងបាន T-back ក៏ទៅចាប់ Shane មកហើយដាក់នៅលើតុកហើយក៏បានយកកំភ្លើងនោះមកភ្ជុំ Bailey ក៏ថាឆាប់ប្រាប់អ្វីដែលគេចង់បានទៅពេលនោះ Morgan ក៏កំពុងតែលួចមើលដែរT-back ក៏ថាឯងលែងចង់ជួយមនុស្សដូចពីមុនហើយអី Scofield ក៏បានថាដាក់កំភ្លើងចុះទៅ T-back ហើយ T-back ក៏ថាយើងនឹងដាក់ចុះនៅពេលដែលឯងសរសេរហើយគេក៏បានរាប់ថយក្រោយហើយ Scofield ក៏បានយល់ព្រមប្រាប់សញ្ញាទាំងនេះវាអាចផ្គុំគ្នាបានតែវាមិនមែនជាផែនទីទេវាជាកម្រងហើយពេលនោះ T-back ក៏បានលើសំឡេងមួយហើយគេក៏បានទៅជួប Morgan Morgan ក៏ប្រាប់ថានៅកោះជើងរបស់ Bailey និង Scofield មាន GPS T-back ថាគេកំពុងតែព្យាយាមពញ្ញាពេលខ្ញុំហើយឥឡូវគួរធ្វើម៉េចទៅ Morgan ថាឆាប់ទៅយកព័ត៌មានឲ្យបានមកបើសិនជា Scofield ដឹងថាខ្ញុំចូលរួមប្រកាសជាជាប់ហើយ T-back ថាចុះពួកភ្នាក់ងារនោះគិតម៉េច Morgan ថាទុកឲ្យពួកគេមកនៅខាង Lincoln វិញ Sarah ក៏បានមកសួរអំពីរឿង Scofield Lincoln ថាប្រហែលជាកំពុងតែចាត់ការ T-back ហើយ Sarah ក៏បន្តសួរទៀតហើយ Lincoln ក៏បាននិយាយប្រាប់ថា Scofield និងម៉ាក់របស់ខ្ញុំដូចគ្នាណាស់ម៉ាក់របស់ខ្ញុំធ្លាប់ហូរឈាមច្រមុះកាលពីក្មេងហើយក៏បានបាត់ទៅវិញរហូតដល់អាយុ30ក៏ចាប់ផ្ដើមហូរឈាមម្ដងទៀតហើយគាត់ក៏បានស្លាប់ដោយសារជំងឺខួរក្បាល Sarah ក៏សួរថាគាត់ស្លាប់នៅអាយុប៉ុន្មាន Lincoln ថា31ឆ្នាំហើយ Scofield គឺចិត្តចូល31ដែរហើយ Fernando ក៏បានខលប្រាប់ថាខ្ញុំរកគេឃើញហើយ Lincoln ថាខ្លំមើលឲ្យបានល្អទៅមហូនក៏បានកាន់កំភ្លើងចូលទៅផ្ទះរបស់ T-back តែក៏ឃើញថា T-back នឹងបានដោះ GPS ដាក់នៅលើតុកចោលបាត់ទៅហើយតែគេក៏បានឃើញក្រដាស់មួយដែល Scofield ទុកឲ្យគឺក្រដាស់រូបចាប់នោះឯងបន្ទាប់មក Morgan ក៏ទៅជួប Andy ហើយនៅខាង T-back វិញ Scofield ក៏បានផ្គុំរូបរួចរាល់ហើយ Bailey ក៏បានសួរ Shane ថាមានកើតអីអត់ Shane ថាពួកគេមិនឲ្យខ្ញុំនិយាយជាមួយលោកទេហើយ Bailey ក៏ថាពួកគេនឹងណាគេនៅខាងក្នុង Scofield ក៏ថានេះគឺជាគម្រោងដើម្បីទៅយក Skylar របស់ Whistler តែមិនទាន់ប្រកាសថាមាននៅឯណាទេតរតែបានទៅដល់អាគេនោះផ្ទាល់ទើបដឹង T-back ក៏សួរថា Skylar ហ្នឹងគឺជាអីគេទៅ Scofield ថាវាជារឿងខុសច្បាប់របស់ក្រុមហ៊ុនខ្ញុំត្រូវកោឲ្យឯងនាំខ្ញុំទៅអាគេនោះ T-back ក៏ថាអញ្ចឹងឯងចង់បានលុយដោយតែយើងដែរទេទើបធ្វើរឿងនេះមែនអត់ឆាប់និយាយទៅថាឯងចង់បានលុយ Scofield ក៏និយាយថាខ្ញុំធ្វើព្រោះតែលុយហើយ T-back ក៏បានសប្បាយចិត្តហើយនិយាយថាឯងមិនខុសពីយើងនោះទេ Mathuson ក៏បានទៅដល់ផ្ទះរបស់ Don Safe ហើយគេក៏បានខលប្រាប់ Jonathan ថា Don Safe បានចាក់ចេញទៅបាត់ហើយរបស់របរក៏បានយកទៅដែរ Jonathan ក៏ប្រាប់ឲ្យគេនឹងតាមរកទៅ Don Safe នឹងទៅណាមិនទាន់ឆ្ងាយទេពេលនោះ Don Safe ក៏បានទៅរក Jonathan នៅខាង Lincoln វិញគេក៏ទៅអង្គុយលេងល្បែងជាមួយនឹងម្ចាស់ការទី5តែ Roland មិនអាចកូពីទៅនៅនៃបានទេព្រោះឧបករណ៍គេនឹងបានដាក់ឯកសារពេញបាត់ទៅហើយរួចបរោះនោះក៏បានដើរចេញ Lincoln ក៏បានប្រាប់ឲ្យ Fernando នឹងទៅតាមបរោះនោះ Morgan ក៏ទៅជួប T-back ហើយ T-back ក៏បានថា Scofield ធ្វើការរួចហើយឥឡូវគេត្រូវការទៅដល់អាគេនោះទើបអាចបន្តបាន Morgan ក៏បានបើកគូតឡានឲ្យមើលហើយក៏ឃើញថាជា Andy Lincoln និង Sarah ក៏ទៅនិយាយជាមួយនឹង Roland Roland ថាអស់កន្លែងសម្រាប់ដាក់ការថ្មីហើយហើយឯកសារចាស់ចាស់ហ្នឹងក៏មិនអាចលុបបានដែរ Sarah ក៏ថាអញ្ចឹងចាំបាច់បង្កើតឧបករណ៍នឹងមកធ្វើអីហើយ Lincoln ក៏បានចង់វេគេរួចគេក៏ប្រាប់ថាសុំពេលបន្តិចសិន Fernando ក៏ខលប្រាប់ថាបរិសុទ្ធចំណាស់នោះចេញមកកន្លែងអាងទឹកកាតមកនៅជាមួយគាត់ទេ Lincoln ក៏បានឲ្យនាំមើលបរិសុទ្ធម្នាក់នោះហើយនិយាយថាកាតនៅក្នុងបន្ទប់នៅខាង Don Safe វិញកូនចៅរបស់ Jonathan នឹងក៏បានឆែកមើលលើខ្លួនរបស់គេដើម្បីប្រកាសថាគ្មានអាវុធហើយក៏បានឲ្យគេចូលទៅ Jonathan ក៏ថាឯងយករូបរាងខ្លាំងខ្លាយមកទេអីហើយ Don Safe ក៏បានយកឯកសារទម្លាក់នៅលើតុរបស់ Jonathan គាត់ក៏ថាល្អមែនសុទ្ធតែជាភស្តុតាងល្មើសច្បាប់តែខ្ញុំមិនបានធ្វើអ្វីជាមួយវានោះទេ Don Safe ក៏ថាឯកសារនេះគឺជាការស៊ើបអង្កេតរបស់ខ្ញុំអំពីរឿងរបស់លោកខ្ញុំបានបញ្ជូនវាទៅឲ្យមេធាវី5នាក់រួចហើយបើសិនជាខ្ញុំបាត់ខ្លួនឬក៏ស្លាប់ឯកសារនោះនឹងបែកធ្លាយ Jonathan ថាហើយពួកគេនឹងឃើញផោះតាងដែលមិនពាក់ព័ន្ធជាមួយនឹងខ្ញុំ Don Safe ថាវាមិនសំខាន់ទេតែបើលោកធ្វើអីខ្ញុំគម្រោងការទាំងប៉ុន្មានរបស់លោកដូចជាទៅឡាវអីហ្នឹងក៏ត្រូវធ្វើលែងកើតដែរព្រោះនឹងមានមនុស្សជាច្រើនតាមលោកអញ្ចឹងលោកគួរតែគំរវល់ជាមួយខ្ញុំ Jonathan ថាមានមនុស្សច្រើនណាស់ដែលធ្លាប់ធ្វើបែបនេះដាក់ខ្ញុំថែមទាំងមានផោះតាងល្អជាងនេះទៅទៀតតែមិនមានអ្នកណាធ្វើបានសម្រេចទេ Don Safe ក៏ថាខ្ញុំមិនមែនពួកគេទេហើយ Jonathan ក៏ថាចាំតែមើលទៅអញ្ចឹងខ្លាំងប៉ះខ្លាំងណានេះនៅខាង Morgan វិញ
គេក៏បានអានក្រដាស់មួយឲ្យ Andy ស្ដាប់ហើយ Andy ក៏ថាខ្ញុំមិនដែលស្គាល់នាងទេឲ្យខ្ញុំទៅទៅហើយ T-Bag ក៏បានដើរមកនិយាយថាឯងឆ្ងល់អីថាម៉េចបានជាយើងខ្លាចទៅជាអ្នកលក់កំពូលនៅប៉ែកខាងជើងហើយ Morgan ក៏ប្រាប់ទៅ Shanae ថានេះគឺជាការប្រមានហើយក៏បានយកខ្សែនឹងរឹតក Andy សម្រាប់ចោលទៅកំចោមួយ Morgan រួច T-Bag ក៏បាននាំ Scofield ទៅកន្លែងធ្វើការរបស់គេនៅខាង Vegas វិញ Sara ក៏បានស្លៀកពាក់ sexy ទៅនិយាយជាមួយនឹងបារោះចំណាស់នោះតែគាត់មិនបានចាប់អារម្មណ៍សារ៉ាងនោះទេហើយអ្នកលួក៏បានប្រាប់ថានាងមិនមែនជាប្រភេទមនុស្សដែលគាត់ចូលចិត្តទេមុននឹងគាត់បានសួរខ្ញុំថាទៅជប់លៀងជាមួយនឹងគាត់អត់ហើយពេលហ្នឹងសារ៉ាក៏បានដឹងថាតាមពិតទៅបរិយាចំណាស់នោះគឺស្រឡាញ់ភេទដូចគ្នាពេលទៅជប់ជុំគ្នាលីនខូនក៏ឲ្យហ្វណាន់ដូនឹងទៅជប់បរិយានោះតែគេមិនព្រមនោះទេហើយរ៉ូឡែនក៏ថាធ្វើទៅដើម្បីក្រុមហើយម៉ារីគ្រូសមិនដឹងទេលីនខូនក៏ថានៅក្នុងបន្ទប់នោះតែ2នាទីទេហើយ Roland ក៏បាននិយាយឌឺទៅ Fernando ហើយ Fernando នឹងក៏ចង់វេ Roland ហើយ Lincoln ក៏ថាយើងមានជម្រើសផ្សេងអត់ឥឡូវប្រាប់ខ្ញុំមកមានឬអត់ Fernando ក៏ថាគ្មានជម្រើសអីទេអញ្ចឹងគេក៏បានយល់ព្រមទ្រាំសិនណាធ្វើម៉េចដើម្បីក្រុមការងារអញ្ចឹង T-Bag ក៏បាននាំ Scofield ចូលទៅក្នុងបន្ទប់មួយហើយ Scofield ក៏បានរើរបស់ T-Bag ថាវាគ្មានស្អីទេ Scofield ក៏បានគោះបាល់បន្ទប់ហើយក៏ដឹងថាមានរបស់នៅក្រោមគេក៏បានប្រាប់ឲ្យ T-Bag នឹងយករបស់ស្រួចមកអីគេហើយ Scofield ក៏បានយកទូលវិសនឹងចាក់បំបីការ៉ូហើយក៏ឃើញថាមានបន្ទប់ក្រោមដី T-Bag ក៏បានឲ្យ Scofield ចុះទៅមុននៅខាង Fernando គេក៏ទៅអង្គុយជិតបរោះនោះហើយក៏បានដោះអាវហើយបរោះនោះក៏មកនិយាយចរចាថ្លៃជាមួយគេហើយក៏បបួលទៅបន្ទប់ហើយ Fernando នឹងគឺថាស្រីវមែនទែនហើយ Lincoln ក៏ប្រាប់ឲ្យ Roland នឹងត្រៀមខ្លួន T-Bag ក៏បានចុះទៅដល់ក្រោមហើយគេក៏សួរ Scofield ថាមានកម្រងអីបន្ទប់ទៀតScofield ថាគម្រោងរបស់ខ្ញុំគឺចាប់ឯងដាក់ក្នុងបន្ទប់នេះរួចបញ្ជូនទៅ Fox River វិញហើយ T-Bag ក៏បានសើចហើយ Mahone នឹងក៏បានមកដាក់គេពីក្រោយហើយរញគេចូលទៅក្នុងបន្ទប់នោះ T-Bag ក៏បានស្រែកថាឯងមិនអាចធ្វើរឿងនេះដោយគ្មានយើងបានទេនៅខាង Fernando វិញគេក៏បានចូលទៅក្នុងបន្ទប់ជាមួយនឹងបរោះនោះហើយ Roland ក៏បានអាចគប់ពីតនន័យហើយគេក៏និយាយថា Fernando ប្រហែលជាកំពុងប្រើខ្លាញ់ហើយមើលទៅបរោះនោះក៏ប្រាប់ Lincoln ថាគាត់បានបាត់បង់សមត្ថភាពផ្លូវភេទហើយគាត់ហៅបងនេះគឺឲ្យ Fernando នឹងមកកំដរប្រពន្ធគាត់ទេពេលរួចរាល់គាត់នឹងឲ្យ $1,000រួច Fernando ក៏បានទៅជួបជាមួយ Lincoln វិញហើយ Roland ក៏សួរថាម៉េចហើយ Fernando ថាប្រពន្ធរបស់គាត់នៅទីនោះដែរ Roland ក៏ប្រាប់ឲ្យ Lincoln នឹងទៅមុនរួចគេក៏បានទៅលេង slot គេក៏ប្រើឧបករណ៍របស់គេនឹងយកឈ្នះហើយអ្នកដែលមើលកាមេរ៉ាក៏គិតថាពិតជាគេមែនហើយហើយបងវល់តែ2ដងក៏អាចឈ្នះរង្វាន់ធំទៀតសារ៉ានៅចាំនៅខាងក្រៅគេក៏បាននិយាយថាគេទៅណាយូរម្លេះ Fernando ក៏ចូលទៅវិញហើយក៏ឃើញថាមានអ្នកមកជួបជាមួយនឹង Roland ហើយអ្នកដើមមកនោះថាលោកមិនត្រូវបានអនុញ្ញាតឲ្យលេងលបាយនោះទេ Roland ថាខ្ញុំគ្រាន់តែត្រូវបញ្ឈប់5ឆ្នាំប៉ុណ្ណោះហើយបរោះនោះក៏បានយកឧបករណ៍របស់ Roland ទៅពេលចេញមកខាងក្រៅ Roland ក៏ថាខ្ញុំកូពីតនន័យដាក់ laptop រួចហើយខ្ញុំអាចធ្វើថ្មីបានមួយទៀត Lincoln ក៏ថាវាត្រូវការរយៈពេលរាប់ខែដើម្បីធ្វើពួកយើងគ្មានពេលគ្រប់គ្រាន់ទេយើងនឹងទុកឯងចោលនៅលើវាខ្សាច់ហើយពួកគេក៏បាននាំគ្នាទៅ Los Angeles វិញនៅខាង T-Bag គេក៏ព្យាយាមយកដៃខ្លាញ់ខ្លាយរបស់គេនឹងទៅឆ្កឹះកន្លឹះទ្វារតែឆ្កឹះមិនបាននោះទេហើយគេក៏បានធ្វើឲ្យជ្រុះដៃខ្លាញ់ខ្លាយនឹងទៀតផងគេគឺពិតជាខឹងខ្លាំងមែនទែនដុនសេះក៏ថាកលោតអប៉ែនឹងខ្លាំងម្លេះស្រីមិនចេះហត់ហើយគេក៏បានមើលផែនទីរបស់ Whistler ដុនសេះក៏សួរថានៅក្នុងបន្ទប់នោះមាន Skylar ឬអត់Scofield ថាអត់ទេវាគ្រាន់តែជាការគិតរបស់ T-Bag តែប៉ុណ្ណោះ Scofield ក៏ប្រាប់អំពីទីតាំងដែលគេគិតថាមាន Skylar ហើយក៏និយាយថាយើងត្រូវការតែ24ម៉ោងទេដើម្បីចូលទៅកាន់ទីនោះតែឥឡូវយើងត្រូវយកការទី6ឲ្យបានសិនពេលចេញមកខាងក្រៅ Mahon ក៏និយាយប្រាប់ Don Safe ថាបើលោកអាចយក ID ខ្លាំងខ្លាយឲ្យពួកយើងបានយើងប្រកាសជាអាចចូលទៅបានដល់ងាយស្រួល Don Safe ក៏ថាខ្ញុំអាចធ្វើបានពេលនោះក៏បានលើសំឡេងទូរស័ព្ទរោដុនសេហ្វក៏បានមើលនៅក្រោមធុងសំរាមហើយក៏បានយកទូរស័ព្ទនោះមកនិយាយ Morgan ក៏ថាខ្ញុំមានរឿងទាក់ទងនឹង Skylar ចង់និយាយជាមួយនឹង Scofield ហើយ Scofield ក៏បានយកមកស្ដាប់ហើយសួរថាអ្នកណានឹង Morgan ក៏ថាសួស្ដី Scofield ហើយសាច់រឿងក៏បានកាត់ slash ត្រឹមនឹងសិនទៅសូមអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាអេពីសូតទី7នេះរហូតដល់ចប់យើងនឹងជួបគ្នានៅអេពីសូតបន្តទៀតបាយបាយ